OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពព័ត៌មានបន្ទាប់យ៉ាងម៉េចដែរលោកអាដាមបាទព័ត៌មានបន្ទាប់គឺថានៅខាងព្រៃលៀបបាទព្រៃលៀបហ៎បាទព្រៃលៀបមិនដែរព្រៃលៀបស្ត្រីរងគ្រោះម្នាក់ដែលលោកផ្កាយ3នោះថាអានឹងនិយាយតាមរបស់គាត់ទេគាត់អ្វីដែរនិយាយថាចង់បានអញ្ចឹងលោកផ្កាយ3នោះគាត់ថាបំពៀបំពៀនលើដីកម្មសិទ្ធិរបស់គាត់បាទក្រោយមានការរំលោភបំពានយកដីធ្លីពីសំណាក់លោកផ្កាយ3ហួតឈៀងហួតឈៀងអូនណាដែលមានតួនាទីនាយរងសេនាធិការចម្រោះនៃអគ្គមេបញ្ជាការឋានក្រសួងការពារជាតិរឿងពីមុនមកច្រើនតែអ្នកធំធំបាទដែលឥឡូវសង្ខេបមើលព័ត៌មាននឹងយ៉ាងម៉េចលោកអាដាមកលើស្ត្រីត្រង់សោយម្នាក់ឈ្មោះអៀតសុនីសាបាទសុនីសាអាចទេអាចទេអៀតសុនីសាជាច្រើនឆ្នាំកន្លងមកហើយដែលរូបគាត់មានឯកសារដេកធ្លីស្របច្បាប់ពីមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានពិតប្រាកដបែរជាចោតលោកស្រីមានឯកសារខ្លែងខ្លាយទៅវិញតើលោកឃ្លាំងហូតចុះហត្ថលេខាសពតែខ្លែងខ្លាយមែននេះពេលនេះស្ត្រីរងគ្រោះអំពាវនាវទាំងទឹកភ្នែកសូមឲ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីជួយដោះស្រាយជូនរូបគាត់ផងបាទរឿងនឹងរឿងដីធ្លីទៀតរឿងដីធ្លីបាទអញ្ចឹងគាត់ជាមន្ត្រីឬគាត់ជាមន្ត្រីផងឯងកាយ3កាយ3ហ្នឹងបាទរំលោភយកដីលើស្ត្រីហ្នឹងបាទដែលឈ្មោះអៀតសុនីសាបាទនៅខាងភូមិខ្ទោបាទខ្ទោសង្កាត់ព្រៃលៀបបាទខណ្ឌជ្រោយចង្វារីទីនភ្នំពេញបាទបាទអញ្ចឹងរឿងហ្នឹងຕົកឲ្យលោកឃ្លាំងហូតអ្នកដោះស្រាយទៅបាទគាត់អបាខណ្ឌនោះស្រាប់បាទបាទទៅជួបលោកឃ្លាំងហូតដឹងឲ្យលើឯកសារអីយ៉ាងម៉េចបាទព្រោះលោកឃ្លាំងហូតជាអ្នករដ្ឋបាលខណ្ឌជ្រោយចង្វានោះស្រាប់ហើយចាំមើលចាំឲ្យសហការីយើងទៅយកផ្ដិតរូបភាពនៅកន្លែងទីតាំងហ្នឹងមើលហើយបច្ចេកទេសមិនបាច់ចាំនេះគ្រាន់តែចេញជាព័ត៌មានដំណឹងទេបាទចាំព័ត៌មានលម្អិតនឹងយើងទៅចុះថតរូបភាពតែម្ដងបាទសម្ភារគាត់តែម្ដងទីតាំងនឹងនៅកន្លែងណាអីកន្លែងណាយ៉ាងម៉េចអីយ៉ាងម៉េចហើយមានរឿងអីខ្លះពីមុនមកអីចេះមួយចេះពីរចឹងទៅបាទហើយសំខាន់គឺជនរងគ្រោះនឹងហ្មងលោកស្រីអៀតសុននិសាហ្នឹងណាបាទបាទបាទហើយនឹងជាមួយលោកកាយ3ហ្នឹងតើវាមានវិវាទដីធ្លីនឹងអីយ៉ាងម៉េចអីយ៉ាងម៉េចបាទពីមុនមកហើយលើថាមានបានកម្មសិទ្ធិនោះតាំងពីឆ្នាំ1195មកម្លេះបាទបាទហ្នឹងហើយនឹងអញ្ចឹងថារឿងវិវាទដីធ្លីនេះគឺប្របាក់ណាលោកអាដាមប្របាក់មែនតើបាទប្របាក់សែនប្របាក់មែនតើបាទអញ្ចឹងឥឡូវអ្វីដែលយល់ឃើញយ៉ាងណានោះសូមឲ្យលោកអាដាមហើយអាចជាលោកអាដាមទៅចុះផ្ទាល់តែម្ដងឬយ៉ាងម៉េចចុះផ្ទាល់ហើយស៊ើបសួរពីតាមរយៈនឹងនៅកន្លែងណាខ្ទោនឹងបងតាណានេះគ្រាន់តែជាព័ត៌មានបឋមបែបមិនបានទៅពាក់ព័ន្ធឃ្លាំងហ៊ុនមិននៅជួយច្បាអញ្ចឹងជួយច្បាបាទអញ្ចឹងឥឡូវចាំមិនចាំចុះពីនឹងទៅដល់ទៅបាទទៅបាទឈៀងចូលខាងចំបៃអីតិចទៅដល់ចំបៃមាសទៅចំបាមាសអើចំបាមាសសូមអរគុណស្ដាយដើម្បីចុះអនុសាសនៈមួយលោកញ៉ាបន្តិចបាទបាទបាទថ្ងៃមុនយើងបានទៅជួបគ្នាភាសាហើយបាទបាទតែឥឡូវនេះចង់ជួបបងភាសាទៀតហើយណាមួយទៅការងារផងទៅយកព័ត៌មានយកអីផងដើម្បីផ្ដិតយករូបភាពដែលមានវិវាទច្រើនណាស់បាទបច្ចុប្បន្នបាទវាមានដូចថាលោកចៅវាសនាអីចឹងណាកាលពីមុនមករឿងបាទលោកចៅវាសនាដល់ណាលោកអាដាមបបាក់ណាស់មិនដឹងថាយ៉ាងម៉េចឯតតឯដំគុនគីមអ្នកដោះស្រាយឬនឹងអញ្ចឹងបាទតឯកសារនឹងទៅកាន់តទៅដល់ដៃឯដំអ្នកដំស្រីគុនគីមហ្មងបាទបាទរឿងនឹងវាយ៉ាងម៉េចឯយ៉ាងម៉េចតែគ្រាន់តែត្រឹមយើងនៅធានអឹមគ្រាន់តែជាអ្នកផ្ដល់ព័ត៌មានជូនតែប៉ុណ្ណោះមិនហ៊ានអាកាត់ទេព្រោះសារនីការរបស់សាលាកំពូលមកហើយនឹងប៉ុន្តែយើងឃើញដែរយើងឃើញឯកសារមួយចំនួនថាវាមិនគ្រប់គ្រាន់វាមិនប្រកដីបាទមិនប្រកដីទៅតាមផ្លូវច្បាប់សោះអញ្ចឹងក៏សូមឲ្យអស់លោកលោកស្រីទាំងអស់មេត្តាមុននឹងផ្ដិតមេដៃសូមឲ្យបងប្អូនអានកុំឲ្យផ្ដិតមេដៃលើក្រដាសសបាទព្រោះអាការងារផ្ដិតមេដៃនេះយើងអត់ដឹងថាឆ្នាំណាពេលណាទេវាកើតរឿងឡើងនេះអ្នកដែលធ្វើខ្លែងគឺចេះធ្វើដឹងតែហ្មងពេលខ្លះគេយកដាក់លិខិតអីទៅឲ្យប្រដាប់មេដៃមួយបាច់សរសេរឈ្មោះមីក្រូដល់ពេលនេះកូពីក្រដាសផ្សេងទៀតដាក់រឿងអីផ្សេងយ៉ាងហ្នឹងហើយអញ្ចឹងសូមឲ្យបងប្អូនប្រយ័ត្នប្រយែងមែនតើមេដៃហើយដោយរឿងនៅស្អីគេនៅម្ដុំសាម៉ាក្រូអញ្ចឹងបាទដី6ហិកតាជាងមានអុកញ៉ាម្នាក់ហ្នឹងគាត់យក
បាទគាត់រៀបចំឯកសារគាត់អីគាត់ថាគាត់មានសជោណយត្រឹមត្រូវគាត់ធ្វើទៅតាមគតិយុត្តបាទប៉ុន្តែម្ចាស់ដីឥឡូវគាត់នៅមិនសប្បាយចិត្តនៅតែទៀមទាបាទដែលគាត់អះអាងថាម្ដាយឪពុកគាត់មិនលក់ទេគាត់ជឿជាក់ថាគាត់ទទួលបានលុយតែ500ដុល្លារទេហើយថែមទាំងមានសម្ដីរបស់គាត់ទៀតគឺសម្ដីថាទៅទារលុយលើកទី2គាត់ឲ្យតែ20ដុល្លារទេហើយគាត់ទទួលស្គាល់គាត់ហែកกระดาษនឹងចោលគាត់ហែកกระดาษនឹងចោលបាត់ហើយហែកกระดาษលុយហ្នឹង20ដុល្លារយកទៅអី20ដុល្លារហ្នឹងបាទកាលហ្នឹងដូចជា non 2012 2014ហ្នឹងគាត់ថាអញ្ចឹងណាឥឡូវរឿងយ៉ាងណានោះសូមឲ្យបងប្អូនតាមដានជាបន្តជាមួយអង្គការដែលល្បីឈ្មោះនៅក្នុងរាជធានីភ្នំពេញដែលត្រូវបានប្រជាពលរដ្ឋប្រមាណ 3-4 គ្រួសារនឹងចោទថាគាត់រំលោភយកដីគាត់ស្រស់ស្រស់តែម្ដងមិនមែនស្រស់ទេគាត់ធ្លាប់ឲ្យលួយគេខ្លះខ្លះដែរ500ដុល្លារដែរប៉ុន្តែយ៉ាងណានោះសូមឲ្យបងប្អូនសហការីបាទតាមដានរឿងនឹងមែនតើកុំឲ្យបាត់បាទកុំឲ្យបាត់តែម្ដង